សេចក្តីរំលឹកដាស់តឿន និពន្ធដោយកវីក្រមង៉ុយ ឆ្នាំ1931 ជាបទពាក្យ7អ្នកព្រះភិរមភាសាអ៊ូលើកដៃទាំងគូប្រណម្យផ្ចង់បង្គំព្រះពុទ្ធគ្រប់ព្រះអង្គព្រះធម៌ព្រះសង្ឃប្រសាសាយព្រះគុណគ្រូឧបជាយាចាមេដាបិតាបង្កើតកាយបង្កើតប្រាជ្ញាថ្លាវែងឆ្ងាយខ្ញុំសូមអធិប្បាយចែកពាក្យជួនព្រះពុទ្ធសករាជព្រះសាសនាអតិកណ្ដាកន្លងធួន2474ជួនខែនឹងថ្ងៃគ្មានកន្លងដើមឆ្នាំមមេក្នុងត្រីស័កពិសាកភ្លៀងធ្លាក់កាត់ទឹកម្ដងមួយរួចថ្ងៃសៅរ៍កើតសៅម៉ងឮពាក្យអ្នកផងទាស់ទែងគ្នាមិនបានកាប់ចាក់ដល់បាក់បែកថ្ងៃនេះចូលចែកថ្ងៃស្អែកជាចាក់ដោតរួលរៀលពូលពរនីនិនទៀលដៀលថ្មេះចាស់បុរាណពួកចាស់ដៀលថ្មេះអ្នកប្រាជ្ញថ្មីរឿងធម៌បាលីស្ដីប្រមាណប្រមាថទៅមកមិនឈប់ខានហាមប្រាមមិនបានមិនបាត់មាត់ព្រះធម៌ព្រះពុទ្ធតែមួយអង្គលោកសង្ឃបួសរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើមិនចាំស្ទាត់ភ្លើភ្លើសូត្រភ្លាត់មិនត្រូវខ្ចល់គេចាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្ងល់សម្គាល់ថាខ្លួនត្រូវមិនខុសអ្នកប្រាជ្ញលោកសូត្រចំបាលីថាគេធម៌ថ្មីស្ដីបន្ទោសបន្ទោសទៅមកឆ្លោយឆ្លងឆ្លោះមិនព្រមចំណោះខុសចំណាំចំណែកចំណេះចេះរាល់ខ្លួនបរាជិក4វិន័យ5មហាវៈចលវៈអតិកម្មព្រះអង្គគ្មានផ្ដាំឲ្យឆ្លោះគ្នាផ្ដាំឲ្យតែកាន់សិក្ខាបទអ្នកបួសរាល់វត្តត្រូវសាមគ្គីព្រះពុទ្ធរូបរាល់វិហារវន្តាគោរពរាល់យប់ថ្ងៃនមស្ការបង្គំធម៌បីបទសូត្រហាហូបមាត់នឿយជើងដៃមិនដឹងប្រកបរតនត្រ័យមិនចេះសង្ស័យសួរអ្នកណាអ្នកប្រាជ្ញលោកសូត្រចំបាលីប្រែចេញសេចក្តីឲ្យពឹសស្ដាអ្នកខ្លៅមិនស្ដាប់តាមពុទ្ធដីកាគេថាខ្លួនខុសប្រកាន់ខឹងធម៌សម្ពុទ្ធេសូត្រលន់លន់ព្រះពុទ្ធរយពាន់ខ្លះមិនដឹងជឿជាក់ថាចេះចប់ប៉ុណ្ណឹងមិនប្រឹងរៀនបែបបកបរិយាយចេះហើយមិនដឹងថាខ្លួនខុសមិនព្រមចំណោះអ្នកប្រាជ្ញប្រាយបាលីច្រឡំពាក្យនិស្រាយនឹកស្ដាយបែបចាស់មិនផ្លាស់ចេញគេថាសូត្រធម៌មិនចេះប្រែបានបនខ្លះដែរតែមិនពេញបើចេះប្រែផងបានចំណេញខ្លួនរឹតទន្ទិញតែបែបចាស់ចចេះតតឹងរឹងចចែកប្រកឹងប្រកែកប្រកួតម្នេះមនៅមនៅសត្រូវនឹងធម៌ព្រះជាតិក្រោយក្រឡាស់ជាល្ងងខ្លៅមានកាលប្រលប់ជាកថ្លង់មកមេងមមងឈួតមួម៉ៅពីព្រោះមិនស្ដាប់ប្រាជ្ញប្រដៅនឹងហៅចេះហើយមិនប្រសពប្រសិនបើអោនខ្លួនក្លបខ្លាចអ្នកប្រាជ្ញកាលណាលោកនឹងស្អប់ធម៌អាអ្នកណានឹងចេះចប់កុំកាន់ទម្លាប់ទម្លយខ្លួនទំលាក់ឲ្យទៀបសុភាពវ័យព្រះសូត្រវិន័យធំជាងក្បួនព្រះអភិធម្មជាមមមួននេះហើយប្រធួនគួររៀនទៀតពាក្យពីបុរាណជាពាក្យងាយពាក្យក្បួនទូលាយស្រណុកជ្រៀតឯពាក្យគម្ពីរទីចង្អៀតគួរឆ្លៀតជ្រើសរកយកឲ្យបានឲ្យបែកគំនិតគិតច្រើនផ្លូវមួយខុសមួយត្រូវជាពីរស្ថានគេប្រាប់ថាខុសគួរឈប់ខានឃើញត្រូវប៉ុន្មានប្រមូលយកព្រះអោសព្រះអង្គទ្រង់ទេសនាអ្នកប្រាជ្ញចែងចាចងទុកមកព្រះសូត្រវិន័យលោកលៃលោកប្រែស័ព្ទសៀតសោកច្រើនប្រការពាក្យពិតប្រកបបទបាលី ប្រែចេញសេចក្តីឃើញពឹស្ដាគួរស្ដាប់ឲ្យស្ដែងសិនកុំថាកុំអាងតម្រាតម្រាប់ចាស់តម្រាយបុរាណយូរអង្វែងមិនលែងច្រឡំមានលើសខ្វះអ្នកប្រាជ្ញជំនុំឃើញខុសណាស់ចោលខ្លះទុកខ្លះដោយពឹស្ដាយ៉ាងធម៌តិរោកពីបុរាណមិនដឹងជាបានពីគ្រូណាសូត្រលាយចម្រោះខុសអក្ខរាមិនបានជាការប្រយោជន៍អ្វីអ្នកប្រាជ្ញឃើញខុសច្រើនអន្លើរុះរើរៀបចំផ្សំបាលីអ្នកខ្លៅហៅធម៌តិរោកថ្មីសំដីបែបលក់ចំអកខឹងសង្ខេបរឿងសូត្រធម៌ត្រូវខុសកូនចៅប្រុសប្រុសគួរខំប្រឹងប្របរោគអ្នកប្រាជ្ញព្រឹត្តឲ្យដឹងសំលឹងអក្ខរាឲ្យប្រកបប្រការមួយទៀតចាស់ជន់មុនធ្វើបន់អភិសេកបែបច្រើនបុតច្រើនបែបរាប់អានគ្មានកំណត់សន្មត់ថាធ្វើតាមបុរាណអាចារ្យមួយបែកអភិសេកខ្ជិលបងវិលពពិលរំពេចបានអាចារ្យមួយថាធ្វើតាមដានលំអានគម្ពីរបឋមត្រាស់ទេសទោះជាដកចប់អភិសេកព្រឹកស្អែករៀបចំមធុបាយយ៉ាស់មានមាលើកពុលច្បាំងដេដាស់ធ្វើច្រាស់ត្រឡប់ក្រោយជាមុនបើធ្វើឲ្យត្រូវតាមសាស្ត្រានាងនាថសុចិតាគេមានបុណ្យថ្វាយមធុបាយយ៉ាស់ព្រះមានបុណ្យនិមន្តទៅផ្សង3ដងត្រាស់ទេវតាផ្អើលចោះពេញផែនដីគ្រប់ទិស8មីដេដាស់ក៏ក្រោកញាប់ញ័រទាំងអាកាសអណាស់ថ្វាយស័ព្ទសាធុការហេតុនេះអ្នកចេះចាំនិទានធ្វើរោងធ្វើរៀនថ្វាយទេវតាអ្នកប្រាជ្ញចេះថ្មីស្រដីថាអាចារ្យនាំធ្វើខាតប្រយោជន៍អាកាសទេវតានៅស្ថានខ្ពស់គេខ្ពើមជាតិមនុស្សក្លិនអសោចឧស្សាហ៍ដាក់នំឲ្យហិនហោចចំណេញស្រមោចចោមរួមស៊ីអាចារ្យមួយទៀតចេះរៀបចំប្រណមសំពះក្រុងពីលីព្រះឥសូរព្រះនរាយមានឫទ្ធីពេញទីចោលត្រៃសរណគមចំណៃចំណែកចែកដាក់ពែចំណេញបានឆ្កែវាស៊ីនំនាងហ៊ីងធរណីថាជាធំសូមសុំទឹកដីសាងកុសលអាចារ្យជាន់ចាស់ដោះសង្ស័យថារតនត្រ័យគេតម្កល់ដំកើងលើកឡើងជាដើមផលប្តឹងផ្ដល់ទេវតាជាសាក្សីសសង្ខារឹករលឹកគុណធ្វើបុណ្យអភិសេកព្រះពុទ្ធថ្មីបូជាភ្ញីផ្កាស្លាបារីគ្រប់ទិស8សឹងឲ្យមានអភិសេកព្រះពុទ្ធតាំងកសាងតំណាងព្រះពុទ្ធដ៏ទ្រង់ញាណរំលឹកទេវតាជាប្រធានប្រាថ្នានិព្វានស្ថានផុតទុក្ខថាបើទេវតាខ្ពើមចំណីស្អប់ស្លាបារីមិនចង់ជក់បិសាចភ្លើភ្លើមិនលែងភ្លក់អរិយទេវតាមិនលែងសោយនំណែកចំណីឆ្អែតស្កប់ស្កល់សេះសល់បានប្រែតគ្នាស៊ីក្រោយស៊ីក្រាន់រួចរស់ព្រោះគេឲ្យបានដោយមគ្គផលកុសលដាលោកសោតតិរោកតែរាល់ព្រឹកយំកញ្ជិជ្រោចទឹកថែមយថាបញ្ជូនអានិសង្សដល់ដូនតាប្រាថ្នាដូចម្ដេចក៏សឹងបានក្រែងដូនតាណាទៅជាប្រែតឬមួយអណ្ដែតជាតិដេរឆានលើសខ្វះប៉ុណ្ណេះខុសប៉ុន្មានរាប់អានទេវតាប្រាថ្នាសុខថាបើទេវតាមិនព្រមសោយកុំឲ្យតែខុសចោះនៅរក់នៅរូបកើតភ័ណ្ឌផុតក្នុងភក់វីវក់ក្នុងវាលវត្តសង្សារមិនដាច់សង្ស័យដោយអរហន្តលោកកាត់កាមគុណនឹងតណ្ហាត្រង់ភ្លឹងមិនងាកពឹងទេវតាប្រាថ្នានិព្វានគ្មានត្រឡប់ឃើញឆ្លងមិនផុតភពទាំង3ធម៌អាបាលីចេះមិនចប់មិនចោលសិល5កម្មបត្តិ10រាវរៀបឲ្យសពកុំឲ្យសល់សម្បត្តិសួរសុខកើតពីទានឈួងយកនិព្វានឈានមិនដល់មិនដើរហួសោតតាមមគ្គផលដំកល់និព្វានទុកដោយឡែក នេះចប់ចម្លើយអ្នកប្រាជ្ញចាស់ ប្រាជ្ញថ្មីចង់ឈ្នះប្រឹងប្រកែក ប្រកបនិព្វានជាស្ថានឯក ចំណែកសោតាក្នុងតែបាន ជ្រះថ្លាធ្វើបុណ្យក៏ធ្វើចោះ ទានណាខាតខុសត្រូវឲ្យខាន អរុកអរិយកុំរាប់អាន ជាស្ថានទៀបថោករោគធ្វើអ្វី សង្ខេបរឿងសូត្រធម៌ត្រូវខុស កូនចៅស្ដាប់ចោះទាំងប្រុសស្រី អ្នកប្រាជ្ញពួកចាស់និងពួកថ្មី គប្បីចូលចិត្តជឿពួកណា បើរឿងសូត្រធម៌អាចបាលី គួរចូលប្រាជ្ញថ្មីខំសិក្សា ប្រយោគប្រធានមានមេត្រា រាជការបានធីប្រឡងជាប់ ប្រាជ្ញចាស់ជន់មុនធ្វើបន់ទៀន ធ្វើរៀនទេវតាដោយសារធ្លាប់ អ្នកឆោតល្ងងខ្លៅគ្នាខ្លាចងាប់ អាចារ្យបង្គាប់គ្នាធ្វើទៅ បើបែរជាខានមិនបានសុខ មិនបានធ្លាក់ចុះនរកជ្រៅ បើធ្វើទេវតាមិនជ្រកនៅ ស្ថានគេសន្ធៅសន្ធឹងហោះ ហេតុនេះគួរគិតគួររំពឹង ចិញ្ចឹងកុំឲ្យសល់ចន្លោះ ចាស់មុនមានគុណរាប់មិនអស់ មិនឲ្យចោលសោះក៏មិនបាន គួរគិតឲ្យសពគ្រប់អន្លឺ គួរធ្វើឬគួរបង្អង់ខាន បើធ្វើមិនខាតបងប៉ុន្មាន បើខានក៏គ្មានទោសទោសអ្វី ប៉ុន្តែមិនបាត់ពាក្យចាក់ដោត ត្បិតមនុស្សច្រើនឆោតទាំងប្រុសស្រី ពោលថាធ្វើបុណ្យតាមប្រាជ្ញថ្មី អាយុថយខ្លីជាងដូនតា ពាក្យនេះសង្ខេបស្លេះមួយប៉ែក មានឈ្លោះប្រកែកច្រើនប្រការ មិនចាំប្រកបគម្ពីរណា ពោលថាទឹកដីនេះគ្មានគុណ អ្នកប្រាជ្ញនាំឲ្យអ្នកខ្លៅឆ្ងល់ សាយសោះសួរដល់ពួកអ្នកមុន អ្នកមួយរេរារងរែកពុន មិនតាន់ចូលសុនសុបម្ខាងម្ខាង អ្នកក្រោយបណ្ដោយសួរអ្នកមុន ថាដីមានគុណប៉ុន្មានយ៉ាង សម្គាល់គោលអ្វីជាទឹកតាង មានរៀងឃើញក្នុងគម្ពីរណា អ្នកម្ខាងថាអាងនគរកាយ បរមត្តអធិប្បាយក្នុងសាស្ត្រា ធាតុទឹកតួណោអង្គអក្ខរា ជាគុណមេដាពីដណ្ដប់ ធាតុទឹករំលឹកពីសេមហੰវកាំងយកណាំងរហូតចប់ ធាតុដីកេសាម៉ាំងសាំងសព បញ្ចប់បៃតាំងគុណបិតា អ្នកចេះបីដកឆ្លោយបីដង ថានោះជាកងពួកកេសា ហៅធរអាចនួមក៏ល្អើមល្អៀ អ្នកណារំលឹកគ្មានប្រយោជន៍ អ្នកមួយថាភាវនាកុំឈប់ ជាទីអសុភពផ្លូវអសោច អសាឥតការស្លាប់ជាខ្មោច គេដុតឆេះខ្លោចគ្មានខ្លឹមសារ គួរគិតកុំស្ដាយកុំស្រណោះ រូបរាងទាំងអស់ជាអនិច្ចា អនិច្ចំមិនទៀងល្អៀងសង្ខារ សង្ឃឹមរូបានេះមិនបាន សរសៃសាច់ស្បែកសង្វេគគ្រប់ ជាសាកអសុភពកម្មដ្ឋាន របស់ខាងក្នុងទាំងប៉ុន្មាន មុខជាមិនខានរលាយបាត់ ទឹកដីខាងក្រៅក៏មានគុណ ព្រោះដីកើតមុនទើបកើតសត្វ កើតសពរូបកាយអធិប្បាយកាត់ លើកឡាត់លះឃ្លាឲ្យយ៉ាងខ្លី គម្ពីរត្រៃវេទដើមសាសនា ត្រៃយុទ្ធត្រៃតាគ្រប់ជាបី ព្រះពុទ្ធចេញសាងអាងទឹកដី សន្សំបារមីក្នុងផតកັບ ផតកັບនេះមានព្រះពុទ្ធ5 បានរៀនចេះចាំជាសម្ដាប់ សំដែងថាចោះនរកមួយកាប់ លោកប្រាប់ថាជេរព្រោះទឹកដី អ្នកម្ខាងថាអាងរៀនសាស្ត្រា ប្រែអស់គាថាបុត្របាលី ព្រះពុទ្ធតូតគ្រប់ភពទាំង3 ត្រង់គុណទឹកដីមិនឃើញមាន កេសាអក្ខរាទាំង5តួ មិនគួរបើយកមកសន្និដ្ឋាន យើងចេះដឹងដែរតែមិនហ៊ាន ដោយពូលបំពេញហួសពុទ្ធិកា ពាក្យនេះអ្នកខ្លៅកើតសង្ស័យ សពថ្ងៃនៅក្នុងឧបេខា មិនតាន់ដាច់ស្រេចទៅខាងណា មិនឃើញពិស្ដាស្ដាប់មិនបាន ម្យ៉ាងទៀតប្រាជ្ញថ្មីស្ដីដៀលថ្មេះ ចង្ហាន់ថ្វាយព្រះថាឲ្យខាន ត្បិតព្រះមិនឆាន់នៅពេញចាន របស់ប៉ុន្មានបានអាចារ្យ របៀបរាប់បាតមានកន្ទួង មួយឈោងពីរឈោងហៅបាយដា បាយដាក់នឹងតើឲ្យអ្នកណា អសាឥតការឥតប្រយោជន៍ ព្រះពុទ្ធមិនឆាន់មិនចេះស្ដី យើងអាងបាលីឧទ្ទិសដល់ ដំឡើងចង្ហាន់លើកតម្កល់ សេះសល់ប្រគេននានសាមណេរ សមណៈបួសរៀនមានសិល10 ប្រសពប្រសើរក្រាន់បើដែរ បញ្ជូនមគ្គផលដល់ឪម៉ែ បងវ៉ែឧទ្ទិសតាមប្រាថ្នា អ្នករេគំនិតគិតកៃកាញ់ ចូលបុតកំណាញ់ក្រៅតម្រា ទុកស៊ីមាត់ឯងឆ្ងាញ់ពិសា ខ្លាចបានអាចារ្យស៊ីខាតទុន អ្នកម្ខាងថាអាងដាក់ឲ្យប្រែត ដោយហេតុគ្នាឃ្លានគ្នាហិនហោច គ្នាស៊ីខ្ទុះឈាមក្លិនអសោច បេះបោចចែកទៀនគ្នាស៊ីផង ប្រែតត្រូវជាញាតធွာតិរោក គ្នាបានងើបមកព្រោះគេផ្សង បានស៊ីដោយសារដាម្ដងម្ដង បានដូចបំណងបំណាច់នឹក ចង់ហាន់ថ្វាយព្រះត្រូវបូជា អាចារ្យវន្តាសូត្ររំលឹក ព្រះពុទ្ធមានគុណមុនលោកភិក្ខុ បាយទឹកជាទានមានមគ្គផល ម្យ៉ាងទៀតប្រាជ្ញថ្មីស្រដីផ្ដាច់ ថាពូនភ្នំខ្សាច់មិនបានបន់ ជីកដីលៀនភ្នែករែកតត្រង់ ដឹងបានជាគុណប្រយោជន៍អ្វី នាំគ្នាអុជធូបហេតុសិន អាចារ្យនោះឆ្អិនខាងបាលី ហើយមានចេះធម៌បំពោះដី មិនដឹងជាដីឆ្លើយថាម្ដេច អ្នកមួយថាពូនភ្នំខ្សាច់ស្អាង តំណាងចែដីព្រះសារពេច ព្រះសរីរិកធាតុយើងមិនភ្លេច ត្បិតបន់យើងតិចទៅមិនដល់ បើធ្វើដោយវាលកណ្ដាលថ្ងៃ គង់ជាប់និស័យបានកុសល បើដើមពោពិតរឹតបានផល ដំកល់ដើមពោយកជាមលុប ពូនភ្នំដំកើងពោធិព្រឹករលឹកដល់អង្គព្រះជាមភព ច្រាស់ក្តារ4ផ្ទាំងបង្ខាំងផ្ទប់ កុំឲ្យគំពប់ហៀហូរដី បើចេះរំលឹកបានបនណាស់ ជឿចោះប្រាជ្ញចាស់កុំជឿថ្មី ប្រាជ្ញចាស់ក៏ចេះប្រែបាលី ប្រាក់លោកលោកីក៏ចាស់ដឹង ចាស់ម្យ៉ាងចាស់ពិតគំនិតពីល ចាក់ដោតរួលរៀលនាំក្មេងខឹង ចាស់ម្យ៉ាងផឹកស្រាខ្លាស្រវឹង ចាស់នឹងហៅក្មេងក៏សឹងបាន ចាស់ជន់ពីមុនច្រើនខ្លាចច្បាប់ ធ្វើតាមតម្រាប់ចាស់បុរាណ បុរីនគរធ្លាប់រាប់អាន តែខានខ្លាចខុសក្បួនតម្រា ច្រើនជឿតម្រាប់ក្បួនលោកី មានកូនប្រុសស្រីត្រូវរៀបការ សម្លាប់ជ្រូកមាន់ស៊ីហឺហា ផឹកស្រាលៀនភ្នែកជជែកឆ្លោះ បនដោយឲ្យយកគ្នាទៅទេ មេបាធ្វើគេក្រែងមិនរស់ នាំកូនសែនខ្មោចអសោចឈ្មោះ ពីព្រោះមានប្តីមិនរៀបការ រៀបកិច្ចមង្គលមានច្រើនយ៉ាង ពួកចាស់ច្រើនអាងក្បួនតម្រា បើតាមតម្រាយព្រះសូត្រថា មេបានាំកូនចោះនៅរក់ ពតទីរស់សង្កហោហៃណោគាមោធរអ្នកស្រុក សង្គ្រោះកូនផុងទៅក្នុងភួង នឹងហៅអាពុកពន្លិចកូន បើធ្វើមង្គលឲ្យរួចបាប រួចពៀដរាបអស់តាដូន មង្គលយ៉ាងល្អបរិសុទ្ធសូន្យ ប្រមូលបងប្អូនស៊ីមលូស្លា ជ្រូកមាន់កុំចាំបាច់សម្លាប់ តៃសាក់មានស្រាប់ទិញពីផ្សារ ផ្សំកូនប្រុសស្រីតាមមេបា អាចារ្យប្រមូលអស់ចាស់ទុំ ប្រុសស្រីអង្គុយកាន់ពពិល បង្វិល9ដណ្ដប់ជុំ ធ្វើកិច្ចមង្គលក្នុងជំនុំ ផ្សំគុំកូនប្រុសនិងកូនស្រី ចាស់ចាស់ធ្វើច្រើនធ្វើក្នុងឆោត ចង់ឲ្យគេកោតនាលោកី យើងធ្វើយ៉ាងតិចក្រលិចខ្លី បានប្តីប្រពន្ធដូចដូចគ្នា ហៅកូនសង្គ្រោះម្ដាយឪពុក រួចទោសរួចទុកអស់មិញមៀ អាពុកសង្គ្រោះគ្មានវេរា អាវាវិវាហមង្គល មិនគួរបង្គាប់ឲ្យកោជុក ហេតុម្ដាយអាពុកនាំរវល់ អាចារ្យតែងក្បួនឲ្យអំពុល ពន្យល់អ្នកល្ងង់ឲ្យបងទ្រព្យ អ្នកខ្ជិលគេជឿសិលមាំមួន ពាក្យក្បួនតម្រាគេមិនរាប់ គេថាមិនរស់ពីព្រោះធ្លាប់ មិនងាប់ពីព្រោះមិនធ្វើធ្មេញ យ៉ាងដូចចិនយួននៅដាក់ផ្សារ ស្រុកស្រែចំការក្រុងភ្នំពេញ កើតឡើងដោះសក់មិនកោវិញ រវល់ដូរទិញអង្ករលក់ ប៉ុន្តែជាតិចិនល្មោភស៊ីសាច់ តមដាច់មិនដែលស៊ីប្រហក់ ខ្មែរខ្មែរប្រហែលខ្វះម្ទេសជ្រក់ ទួលជ្រោកកន្ទក់ទៅដូរចិន ហេតុតែជាខ្មែរសម្បុរខ្មៅ គំនិតគិតឆៅមិនសូវឆ្អិន រកស៊ីមិនឆ្អែតជឿចែសិន អាចឹកវាកិនទាតល់បាន មួយកើតអាសុចសម្លាប់មាន់ ចំអិនគ្រប់គ្រាន់ដួសដាក់ចាន រៀបសែនព្រះភូមិតាមបុរាណ ថាខានខុសក្បួនប្រពៃណី នឹងហៅចាស់ឆោតនាំក្មេងព្រើល ហែកមាត់មាន់មើលចង្ការពីរ អាដែងព្រះភូមិមានឈ្មោលញី ថាសែនរកស៊ីបានផលស្រូវ មានជួនដូនតាទៅស្រុកប្រែត បណ្ដែតសំប៉ានច្រានសំពៅ សំពះអរិយជួរខាងឪ ខាងម៉ែក៏ត្រូវមិនសូវខុស ថ្វាយចេកថ្វាយស្រាជារង្វាន់ ខ្មោចចូលជិះជាន់រូបស្រីប្រុស កូនចៅអើយជឿពុទ្ធដីកាចោះ រូបស្លាប់ពីព្រោះតែផលកម្ម រូបសុខដោយសារតែផលបុណ្យ កាលជាតិពីមុនខ្ជាប់សិល5 ជាតិនេះអាយុអង្វែងឆ្នាំ កូនចៅអ្នកចាំជឿឲ្យជាក់ ឲ្យចេះពិចារណាចិត្តឯងផង ស្ដាប់ធម៌ម្ដងម្ដងគួរឲ្យភ្ញាក់ កុំផ្ញើរូបកាយនិងអរិយ ក្រែងធ្លាក់ទៅក្នុងចតុរាបាយ បើចង់អាយុវែងយឺនយូរ គោរពគុណគ្រូឪពុកម្ដាយ បើចង់រកស៊ីសុខសប្បាយ ផ្ញើកាយនឹងគុណរតនត្រ័យ នមស្ការបង្គំពេលល្ងាចព្រឹក វន្តារំលឹករាល់យប់ថ្ងៃ កុំថាធម៌ណាថោកណាថ្លៃ សង្ស័យត្រូវសួររាជបណ្ឌិត កុំឲ្យមន្ទិលធម៌ថ្មីចាស់ មួយធម៌ក្រដាស់មួយស្លឹករឹត រាជការជំនុំរួមគំនិត រិះគិតដំកើងព្រះសាសនា ដំកល់សិល5សិល8 ឲ្យមនុស្សប្រុសស្រីរួមរក្សា ផ្ទាត់ផ្ទៀងខ្លោចល្អៀងព្រះពុទ្ធដីកា ពិនិត្យអក្ខរាយកត្រឹមត្រូវ ជំនុំបោះពុំដាក់ក្រដាស់ ជាការរហ័សធ្វើសៀវភៅ ឲ្យមានសូត្ររៀនច្រើនតទៅ ទុកនៅជាគេអង្វែងឆ្ងាយ សពថ្ងៃអ្នកខ្លៅស្អប់អ្នកប្រាជ្ញ ពលខ្លាំងគិតខ្លាចឮសោះសាយ ថាធម៌សៀវភៅធម៌ក្លែងក្លាយ អធិប្បាយខ្សឹបខ្សឹបតែគ្នាឯង ឲ្យស្ងៀមពីថ្ងៃនេះតទៅ ឯធម៌សៀវភៅផែនដីតែង មិនមានអ្នកប្រាជ្ញណាហ៊ានក្លែង ខ្លាចក្រែងរាជការចាប់ដាក់គុក គុំពីស្លឹករឹតជាគំរូ ដំកល់ក្នុងទូចាក់សោទុក គុំពីសៀវភៅប្រើគ្រប់មុខ ទំនុកបំរុងក្នុងសាសនា ចាស់ចាស់ជាន់មុនមានគំនិត គុំពីស្លឹករឹតជួលគេចា ពុំនោះជាវគេដោយជ្រះថ្លា ច្រើនមានប្រាជ្ញាតិចអ្នកចេះ សង្ខេបបត់បែបរឿងប្រដៅ ទូនមានអ្នកខ្លៅឈប់ទុកស្លេះ សំកើតអ្នកប្រាជ្ញមានតម្រេះ កុំតេះដៀលថ្មេះចាស់ជាន់មុន កុំថាចាស់ល្ងិតល្ងងល្ងីល្ងើ ក្រែងពៀទៅលើអ្នកមានគុណ កុំពោលថាចាស់ថយថោកធុន ក្រែងសុនទៅលើគ្រូអាត្មា ត្បិតសិស្សនិងគ្រូមិនអ្នកក្រៅ ជាក្មួយជាចៅជាជីតា ជាសាច់ខាងមេដាឬបិតា ជាកម្មវាចាខ្លះជាបង ខ្លះត្រូវជាធំខ្លះត្រូវជាមា ជាគ្រូឧបជាបំពោះផង ប្រដៅសពថ្ងៃវាយម្ដងម្ដង ព្រោះលោកបំណងចង់ឲ្យចេះ ដល់ខ្លួនរៀនចាំជាក់បាលី ឡើងពាក្យសម្ដីអាងតម្រេះ តម្រូវខាងនោះខុសខាងនេះ ដៀលតេះថាគ្រូខ្លួនឯងងង លោកគ្រូមិនដឹងប្រឹងតែអ ខំផ្ញើអង្គបាវការង ស្ករក្អមស្ករស្រាក់លាក់មិនគង់ចង់ផ្ញើពុជពងល្បីគេឈ្មោះខ្លួនចេះបន្តិចកំពេចឡើងចចើងចចេះចចែឆ្លោះចេះកប់ពពកយកគុំពោះបន្តោះបន្ទុនគុណទៀបទៅបើចិត្តចង់ធំកុំចចើងគួរលើកដំកើងគុណទុកនៅទោះនោះធ្លាក់ចុះនៅរក់ជ្រៅមនៅមនៅឲ្យបាបពីព្រោះមាត់ព្រោះមាននិទានពុទ្ធឃោសាអាងចេះសាស្ត្រាគម្ពីរស្ទាត់ថាចេះលើសគ្រូគ្រូបំភ្លាត់បំផ្លែងកំចាត់ឲ្យតនកម្មប្រដូចនិទានតែប៉ុណ្ណេះអស់លោកក៏ចេះបានរៀនចាំផ្ដួចផ្ដើមមួយឃ្លាជាពាក្យផ្ដាំដូចមានចំណាំចំណោតជួនទំនុកបុរាណមានប្រាជ្ញាចេះចែងបញ្ហាសាស្ត្រាក្បួនទុកឲ្យអ្នកក្រោយដោះសំនួនបើគិតឲ្យមួនគួរមានភ័យចំណោទថាសត្វបរោខោអង្គុយមែកឈើស៊ីផ្លែជ្រៃបុរសខុសជ្រុលគ្មានលក់ភ្នែបងគូក្របីទាំងមេកូនបុរសម្នាក់ទៀតឡើងដើមឈើបេះផ្លែខាងលើចែកបងប្អូនស៊ីឆ្អែតបន្តិចភ្លេចគុលសូនបុរសម្នាក់បានកូនភ្លេចគុណម្ដាយចំណោទទី3ចំណែកនេះគួររិះឲ្យចិត្តកុំគិតឆ្ងាយកុំឆ្ងល់នឹងពាក្យពូលអធិប្បាយប្រឹងគិតដោះស្រាយប្រាជ្ញាស្រាប់និយាយដើមគ្រូដោយកំបាំងមានខ្សឹបមានខ្លាំងពូលបង្អាប់បង្អើលឲ្យអ្នកដតីស្ដាប់បងអន់ដូចកាប់កោះឬគុលស៊ីផ្លែឆ្ងាញ់ផ្អែមតាមទុំខ្ចីឬលិចក្នុងដីមើលមិនយល់មិនយកដីចាក់កប់គុណទល់អំពុលឲ្យបាបអំពីមាត់ពីមុនកាលកើតមានរូបកាយអ្នកម្ដាយចិញ្ចឹមបានធំធាត់នាំយកទៅទុកឲ្យនៅវត្តរៀនចេះចាំស្ទាត់បំភ្លាត់គុណភ្លេចគូក្របីទាំងមេកូនសាបសូនកុសលដែលមានមុនសាងក្រោយសាងឲ្យតែខាតទុនពីព្រោះបាបសុនសោយពីចិត្តពិចារណាគួរតែកោតខ្លាចខ្លួនបានជាប្រាជ្ញព្រោះគ្រូព្រឹត្តប្រឹងព្រៀនប្រដៅច្បាប់ក្រមក្រឹតអាណិតដល់គុណធ្ងន់អណែកអនាគតកាលទៅខាងមុខចូលចងចាំទុកដល់ស្អែកស្អែកកុំស្អប់ចាស់ថ្មីស្ដីដោយឡែកមើលចែកចាត់ចិត្តថ្លឹងឲ្យស្មើធ្វើបន់ដោយស្មោះកុំរើស្ម័គ្របាលី3ថ្នាក់ចាំហើយតើមโนសទ្ធាំងចិត្តប្រសើរប្រសពក្រនបើធ្វើបន់បានប្រាជ្ញថ្មីធ្វើតិចធ្វើតាមចោះកុំថាគេខុសហើយឈប់ខានប្រាជ្ញចាស់ច្រើនធ្វើតាមបុរាណច្រើនលើសប៉ុន្មានបានដោយបុត្រកុំធ្វើដោយរាប់អានស្រឡាញ់ទុកជាកំណាញ់ហួសកំណត់កំណើតមគ្គផលជឿប្រកបសន្មត់ថាបានច្រើនប្រការកុំធ្វើប្រកាន់ដោយយល់មុខហើយពុក្កលិកទៀនគ្មានផល្លាតាំងចិត្តចោះផ្លូវឧបេខារក្សារូបសុខដល់សួរនាយសួរនេះបើចង់ឲ្យឆាប់ដល់សាងមគ្គសាងផលកុំរាយមាយឃើញគេខុសចិត្តកុំមើលងាយកុំពូលនិយាយកាន់ម្ខាងម្ខាងអ្នកប្រាជ្ញចេះថ្មីត្រូវដោយឡែកចំណែកប្រាជ្ញចាស់ត្រូវដោយយ៉ាងកាន់យកទាំងពីរជាទីអាងសន្សំខំសាងនឹងបានសុខពីថ្ងៃនេះទៅនៅឲ្យនឹងស្ងៀមមាត់ឲ្យឈឹងខ្លាចនរកពីព្រោះឆ្លោះគ្នារៀងរាល់ស្រុកបឹងថ្លុកត្រពាំងរាំងប្រេះដីមិនឆ្លោះពីរឿងគេរឿងកោះឬទ្រព្យរបស់គោក្របីនេះឆ្លោះពីធរចាស់ធរថ្មីក្តៅចិត្តកើតក្តីរោគចាញ់ឈ្នះបើក្តីពីស្រែពីចំការចៅក្រមសាលាងាយជំរះនេះក្តីពីធរថ្មីធរចាស់នោះក្រែងតែព្រះទើបកាត់បានចៅក្រមសពថ្ងៃឧបាសកចេះខ្ទេចបីដកព្រះកម្មដ្ឋានកាត់ក្តីត្រូវច្បាប់អំបាលមានអ្នកក្តីមិនខានប្តឹងអូតោអាដែងមនុស្សម្នេះរឹងចចេះ បានតែនិរទេសក្រៅនគរតែទុកវានៅវានាំវរជំហរតែរឹងទទឹងច្បាប់ សង្ខេបបែបបត់រឿងប្រដៅអ្នកល្ងិតល្ងងខ្លៅគួរតែស្ដាប់ អ្នកចេះសូត្រធម៌មិនស្គាល់ស័ព្ទគួរត្រាប់អ្នកប្រាជ្ញចេះបាលី ធ្វើបន់ធ្វើទានកុំចោលចាស់ចោលចេញទុកខ្លះក្បួនលោកី សូត្ររៀនតាមបែបអ្នកប្រាជ្ញថ្មី កុំបីភ្លេចគុណចាស់បុរាណធម៌អាច្រឡំកុំច្រឡោត ពាក្យពោលចាក់ដោតឲ្យឈប់ខាន រួមចិត្តសាសសាបានសុខសាន និងឲ្យរុងរឿងរិចសាសនា កុំឲ្យរាវរួយរិទ្ធរងកម្មរាំងរិញរាល់ឆ្នាំ5វស្សាវោសានរដូវត្រូវមនុស្សថា រំជួលទេវតាក្តៅក្រហាយ មនុស្សភូតកុហកឆក់ឆបោក ឆ្នាំនេះស្រូវថោករាសអត់បាយ ក្រលុយក្រកាក់ខ្វះប្រាក់ចាយ មហាជនទាំងឡាយកើតវេទនា ភិរមខ្ញុំបាទដើមឈ្មោះអ៊ូ ពុជពងអំបូរខ្មែរអ្នកជាឪពុកឈ្មោះអ៊ុកមានស័ក្តិងារហៅពុញ្ញាធម្មធារាមេស្រុក ក្នុងខេត្តភ្នំពេញឃុំកំបូល ពុជពងត្រកូលម្ចាស់អង្គប៉ុក ជីតាខាងម្ដាយឈ្មោះពញាមក គាត់ធ្វើមេស្រុកឃុំស្ពានថ្ម អ្នកម្ដាយឪពុកបងប្អូនចិត្ត ជីទួតមួយពិតពុជចិត្តល្អ ដូនតាផ្សំផ្គុំជាដំណរ បង្កកើតមកជាខ្ញុំបាទ ពូជខាងឪពុកមានប្រាជ្ញា ច្រើនចេះសាស្ត្រាចាំក្បួនខ្នាត ត្រកូលខាងម្ដាយប្រាជ្ញាឆ្លាត រូបរាងច្រើនស្អាតគ្មានគេស្អប់ ខ្ញុំឮមនុស្សឆ្លោះពីធម៌អា គិតក្រែងសាសនាប្រែត្រឡប់ ខ្ញុំចាប់អធិប្បាយពុំសាយសព សន្មត់ថាចប់ម្លេះឯងហោង។